លំហាត់ទី6រកសម័យការខ្លង់ដែលកាត់តាមដកទី13ហើយកែនឹងខ្លង់2កែនឹងខ្លង់ទី1គឺ x ដក y ពុកសិតស្មើ0និងខ្លង់មួយទៀតគឺ 2x + 3y ដកសិតស្មើ5អញ្ចឹងខ្លង់ទី1ខ្ញុំគូផ្ដេកចាខ្លង់ទី1ខ្ញុំគូផ្ដេកមានវេក្តរ normal n1 គឺស្មើ1ដក1 1នេះខ្លង់ទី2ខ្ញុំគូប្រឆាកមិនចេះចាមានវេក្តរ normal របស់វា2 3ដក1ដើម្បីបានសមីការខ្លង់មួយទៀតដែលកែងទៅនឹងខ្លង់ទី2គឺយើងត្រូវយកវេក្តរ normal របស់ខ្លង់ទី1គុណខ្វែងនឹងវេក្តរ normal របស់ខ្លង់ទី2ចេញវេក្តរ normal n ប៉ុណ្ណេះតែ n របស់យើងគឺស្មើនឹងn1 គុណនឹង n2 ដែរបើ n1 គុណ n2 គឺ n កែងនឹង n1 ប៉ុណ្ណេះហើយ n កែងនឹង n2 អញ្ចឹងអាននេះជាវេក្តរ normal របស់ប្លង់ដែលយើងត្រូវរកហើយប្លង់មានវេក្តរ normal n គឺបានន័យថាប្លង់នោះកែងនឹងវេក្តរ normal n អងគឺបានន័យថាប្លង់កែងនឹងប្លង់ទី1ចា៎ហើយនឹងអង្គកែងនឹង n2 វេក្តរ normal របស់ប្លង់ដែលយើងត្រូវរកកែងជាមួយនឹងវេក្តរ normal របស់ប្លង់ទី2បានន័យថាប្លង់ដែលយើងរកនោះគឺវាកែងជាមួយនឹងប្លង់ទី2ដែរប៉ុណ្ណេះចា៎ក៏កែងជាមួយនឹងប្លង់ទី2ដែរនឹងអ្វីដែលយើងត្រូវរកគឺយើងរកអង្គវេក្តរ normal n តើស្មើនឹង n1 គុណខ្វែងឲ្យ n2 ហើយចំណុចកាត់នឹងស្គាល់ប៉ុណ្ណេះបញ្ហាយើងគ្រាន់តែរកវេក្តរយើងគ្រាន់តែរកវេក្តរ normal n ចាឥឡូវមក n គឺស្មើ n1 គុណនឹង n2 ស្មើ a c k ប៉ុណ្ណេះស្មើនឹង a c kឥឡូវយើងចាប់ដើមដាក់គុណមក1ដក1 1ដក1 1 2 3ដក1 2 3ដក1ចាអញ្ចឹងស្មើមកបាំងនេះចេញបាំងឲ្យដឹងមកសល់នេះគុណមក1គុណនឹងក្រាបដកដក3 A ដកអានេះដក1ដក2បាំងនេះមកគុណចុះមក3 3ដកដក2ចាចាឥឡូវយើងសួរតឡៃដក 2A ចាណឹងដក3គុណមកបូក3បូក 3C បូក 5K ចានេះអញ្ចឹងបានន័យថា A របស់យើងស្មើដក2បៃស្មើ3 C ស្មើ5ប៉ុណ្ណេះយើងស្គាល់វេក្តរ normal ហើយឥឡូវយើងត្រូវសមីការប្លង់តាមរូបមន្តអីចារូបតាមរូបមន្តអីអញ្ចឹងគេបានតាមរូបមន្តដល់ស្មើរូបមន្តអាតា x ដកអេក្រោបូក3ដល់បាអ៊ីនត្រិចដកអ៊ីនត្រិចក្រោបូក k ដល់បាចិត្តដកចិត្តក្រោស្មើសោតយកទុកនៅទុកដក2 1 3យកទុកអេក្រោស្មើដក2យកក្រោស្មើ1សេតក្រោស្មើ3អញ្ចឹងគេបានគេបាន a របស់យើងមកដក2ទៅតា x + 2ដកនឹងដកបូក3របស់យើងមក3 y ដក1 c របស់យើងមក5កតាសិត
ដក3ស្មើសនឹងគុណរៀងមកដក 2x ដកគុណមក 3y ដក 3មក5សិតដក15ស្មើសអញ្ចឹងដក 2x មក 3y មក5សិតអានេះដក7ដក22ស្មើសការនេះគឺជាសមីការប្លង់ដែលយើងរកបានណាគឺដក 2x បូក 3y បូក 5z ដក 22 ស្មើ0